តែនេះយើងផ្ទាល់យើងក៏មានសំណួរចុងក្រោយសំខាន់ដែរលោកគ្រូចា៎ដែរមានការលើកឡើងថាជොបបងខ្ញុំជොបការបៀតបៀនព្រោះតែខ្ញុំដើរតាមព្រះយេស៊ូតើខ្ញុំគួតែធ្វើបែបណាដែរលោកគ្រូចា៎បាទសូមអរគុណសម្រាប់សំណួរដ៏មានសារៈសំខាន់សូមអរគុណសម្រាប់សំណួរនេះភិក្ខុជ្រើញអឺអ្នកដែលដែលជឿលើព្រះយេស៊ូគ្រីស្ទត្រូវតែត្រៀមជាមួយនឹងការប្រឈមនឹងការបៀតបៀនការរីកគុណការបន្តិចបង្អាប់ អញ្ចឹងយើងជឿមិនផុតទេយើងយើងត្រូវតែជួបការដើរតាមព្រះយេស៊ូវអឺជារឿយៗគឺមិនមែនជារឿងងាយស្រួលទេយើងនឹងប្រឈមមុខជាមួយនឹងអឺមកតេជំទាស់ប្រឆាំងអញ្ចឹងហើយដូច្នេះហើយបានជាព្រះយេស៊ូវមានប្របន្ទូលប្រាប់ថាបើគេបៀតបៀនខ្ញុំគេនឹងបៀតបៀនអ្នករាល់គ្នានេះនៅក្នុងយ៉ូហានចាពុក15ខ20 អឺយើងមិនគួរភ័យប្រអល់ទេនៅពេលដែលគេបៀតបៀនយើងឬក៏នៅពេលដែលគេបង្កកាលលំបាកដល់យើងដោយសារតែយើងដើរតាមព្រះយេស៊ូវពីព្រោះទ្រង់មានព្រះបន្ទូល ruits ហើយថាមានពរឲ្យអស់អ្នកដែលត្រូវគេបៀតបៀនព្រោះសេចក្តីសច្ចរិតត្បិតព្រះរីរបស់ព្រះត្បិតព្រះរីក្នុងស្ថានបរមសកជារបស់អ្នកទាំងនោះអ្នករាល់គ្នាមានពរក្នុងការដែលគេជេរបៀតបៀនហើយនិយាយបង្ខុស សេចក្តីទាំងអស់សេចក្តីអក្រក់ទោះនឹងអ្នករង់ចាំដោយព្រោះតែខ្ញុំហើយចូលអស់សបាយឡើងព្រះយេស៊ូវបានតូទៀតថាចូលអស់សបាយឡើងហើយរីរីឡើងបាត់អ្នករង់ចាំនឹងបានរងរងយ៉ាងធំនៅស្ថានសួគ៌ព្រោះពួកហារ៉ាដែលនៅមុនអ្នករង់ចាំក៏ត្រូវគេបៀតបៀនយ៉ាងដូចនោះដែរអញ្ចឹងអ្វីដែលគ្រិស្តបរិស័ទអ្នកដែលដើរតាមព្រះយេស៊ូវគួរតែមានអេរិយាបថនឹងឆ្លើយតប ទូយើងត្រូវតែរសនៅជាមួយនឹងសេចក្តីស្រឡាញ់នៃការអបទស្សពីព្រោះវាជាផ្នែកមួយនៃជីវិតរបស់យើងក្នុងនាមយើងជាអ្នកដើរតាមទោះបីយើងជួបការមានបៀតមានក្តៅព្រះយេស៊ូវឲ្យយើងស្រឡាញ់ស្មាងសឹកត្រូវរបស់យើងហើយអតិថិដ្ឋានឲ្យអ្នកដែលមានបៀតមានយើងផងអញ្ចឹងតោះទៅយើងដើរនៅក្នុងជីវិតនៃសេចក្តីស្រឡាញ់ជីវិតនៃការព្រមលើកលែងទោសឲ្យទើបយើងអាចដើរជាមួយនឹងព្រះយេស៊ូវបានហើយមុនពេលព្រះអង្គយើងហៀបនឹងស្គុតនៅលើជឿឆ្កាងទីសោតក៏អញ្ចឹងដែរ ទ្រង់បានអធិដ្ឋានឲ្យអ្នកដែលបហាជីវិតទ្រង់អញ្ចឹងយើងមិនមែនជួបការបៀតបៀនតាម្នាក់ឯងឡើយគឺព្រះជាម្ចាស់ព្រះអង្គជ្រាបទុកลําบากដែលយើងឆ្លងកាត់ពីប្រទោសទ្រង់បានឆ្លងកាត់រួចហើយព្រះអង្គបានទទួលការបៀតបៀនរហូតដល់គេដំច្រកក្នុងទ្រង់ទៀតផងអញ្ចឹងព្រះអង្គអាចជួយលោកនេះទៅពេលដែលលោកនេះឆ្លងកាត់ការបៀតបៀនព្រះជាម្ចាស់មានប្របបន្ទុកសន្យាថាយើងនឹងមិនចាក់ចិញពីអ្នកក៏មិនបោះបង់អ្នកចោលឡើយ ហេប្រយចម្ពោះទី13ខ5អញ្ចឹងដោយសារតែវត្តមានរបស់ព្រះអង្គគង់ជាមួយយើងហើយបានជីយើងអាចប្រកាសថាប្រអងម្ចាស់ជាជំនួយខ្ញុំខ្ញុំមិនខាត់ខ្វះឲ្យឡើយមិនខ្លាចឲ្យឡើយតាមនុស្សអាចធ្វើឲ្យខ្ញុំកើអញ្ចឹងខ្ញុំសូមអធិដ្ឋានឲ្យព្រះអង្គម្ចាស់ប្រទានពលដល់លោកនេះដែលដើរតាមព្រះអង្គជារៀងរាល់ថ្ងៃហើយទទួលប្រឈមជាមួយនឹងការបៀតបៀនកុំឲ្យយើងភ័យខ្លាចតក់ស្លុតតែឲ្យយើងបានក្រៀមចិត្តហើយចេះ អពុគុណព្រះអង្គនឹងឫទដោយសិករៃសលាំងចេញការលើកដឹងតោឲ្យមនុស្សបានឈ្ងំឈ្ងងចម្ពោះជាម្ផងដែរអគុណច្រើន